Dell Latitude ជាកុំព្យូទ័រស៊េរីខ្ពស់របស់ក្រុមហ៊ុន Dell ស៊េរីនេះជាកុំព្យូទ័រប្រើសម្រាប់មុខរបរជំនួញ Design ពីព្រោះវាធន់ហើយអាចប្រើប្រាស់បានយូរដោយមិនងាយឡើងកម្ដៅឡើយល្បឿនក៏ដើររលូនល្អនៅពេលនេះខ្ញុំសូមណែនាំជូនលោកអ្នកនៅកុំព្យូទ័រ Dell Latitude ស៊េរីថ្មីចំនួន3 model model ទី1គឺ Dell Latitude 3470មានអេក្រង់14អ៊ិញ CPU 2.5 GHz ហើយមានខាច់ទំហំ4 MB RAM ទំហំ8 GB ហើយនឹង Hard Disk ទំហំ1 TB វាមាន VGA ដាច់ប្រភេទ NVIDIA GeForce GT 920M ទំហំ2 MB ទី2 Dell Latitude E5470 អេក្រង់របស់វាទំហំ14អ៊ិញប្រភេទអេក្រង់ Full HD LCD Core i7 ចំនួនទី6 CPU របស់វាទំហំ 2.6 GHz ខាច់ទំហំ4 MB RAM 8 GB ហើយមាន Hard Disk ទំហំ500 GB កុំព្យូទ័រនេះត្រូវបំពាក់មកជាមួយនៅ Windows 10 Pro License និងមួយគ្រឿងចុងក្រោយគឺ Dell Latitude E7470 អេក្រង់14អ៊ិញប្រភេទ Full HD LCD Core i7 ចំនួនទី6 CPU ទំហំ 2.6 GHz មានខាច់ទំហំ4 MB RAM ទំហំ8 GB កុំព្យូទ័រប្រភេទនេះប្រើប្រាស់ SSD 256 GB ភ្ជាប់មកជាមួយនៅ Windows 10 Pro License បងប្អូននិងប្រិយមិត្តដែលត្រូវការកុំព្យូទ័រស៊េរីខ្ពស់របស់ក្រុមហ៊ុន Dell ទាំងនេះយកទៅធ្វើការជា business ឬក៏យកទៅធ្វើការកាត់ត design ដែលប្រើប្រាស់យូរអង្វែងហើយមានភាពមាំធន់នោះអាចតាក់ទងមកកាន់យើងខ្ញុំ098 21 37 36